ខ្ញុំម៉ាឡេសូមជម្រាបសួរទស្សនិកជនវត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងការផ្សាយផ្ទាល់របស់កម្មវិធីកម្ពុជាថ្មីរៀលថាមដោយដែលលោកអ្នកនាងបានជ្រាបនៅក្នុងកម្មវិធីគឺតែងតែមាននៅព័ត៌មានជាតិក៏ដូចជាព័ត៌មានអន្តរជាតិប្រចាំថ្ងៃដើម្បីជម្រាបជូនលោកអ្នកនាងហើយមុននឹងឈានចូលទៅដល់ព័ត៌មានលម្អិតនោះសូមអញ្ជើញលោកអ្នកនាងកញ្ញាតាមដាននឹងមេតិការព័ត៌មានសំខាន់ៗជាមុនសិន អ៊ីស្រាអែលបញ្ចប់ដំណាក់ការដំបូងនៃប្រតិបត្តិការដោយដាច់សងសឹកលើក្រុមហាម៉ាស់អាមេរិកបញ្ជូនកងនាវាចម្បាំងទៅគៀកអ៊ីស្រាអែលរដ្ឋសភាគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលដែលជួយពលរដ្ឋនិងនិស្សិតកម្ពុជាកំពុងរស់នៅអ៊ីស្រាអែលកម្ពុជាទទួលបានគម្រោងបង្កើតរោងចក្រថ្មី3បន្ថែមទៀតតម្លៃជិត12លានដុល្លារ ទស្សនិកជនអ៊ីស្រាអែលបានបញ្ចប់ដំណាក់ការដំបូងប្រតិបត្តិការដៅដែកសងសឹកលើក្រុមហាម៉ាស់ចេញពីតំបន់សាហ្គាស្ទ្រីបតាមនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនប្រតិបត្តិការនេះប្រើពេលតែប៉ុន្មានម៉ោងប៉ុណ្ណោះក្នុងនោះកងកម្លាំងភៀសចរើនរបស់សត្រូវត្រូវបានកម្ចាត់ នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណាថានយ៉ាហ៊ូបាននិយាយថាអ៊ីស្រាអែលបានបញ្ចប់ដំណាក់ការដំបូងនៃប្រតិបត្តិការដៅដែកហៅកាត់ថាអាយរ៉ុនស្វើតដែលចាប់ផ្ដើមឡើងដើម្បីជាការសងសឹកទៅនឹងការវាយប្រហារទ្រង់ទ្រាយធំរបស់ក្រុមហាម៉ាស់ចេញពីតំបន់ហ្គាហ្សាស្ទ្រីប លោកណាថានយ៉ាហ៊ូបានសរសេរនៅលើបណ្ដាញសង្គមអិចថាដំណាក់កាលទី1នៃប្រតិបត្តិការដៅដែកហៅកាត់ថាអាយរ៉ុនស្វើតកំពុងត្រូវបានបញ្ចប់ដោយប្រើពេលតែប្រមាណម៉ោងប៉ុណ្ណោះខណៈដែលកងកម្លាំងភៀសចរើនរបស់សត្រូវដែលបានសម្រុកចូលក្នុងទឹកដីរបស់យើងត្រូវបានកម្ចាត់ស្របពេលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏បានប្រកាសទៀតថាប្រទេសអ៊ីស្រាអែលក៏កំពុងចាប់ផ្ដើមការវាយលុកទ្រង់ទ្រាយធំបន្ថែមទៀតផងដែរហើយនឹ
crom Hamas ban ba ka vi proha cheing pi dombon Gaza Strip doy ban srai rok kaet rop pon krop ne leu tuk dai Israel khana bontop mok sanya prakas ason ban bon lue lang che bontop bontop khnung dombon che chran neu tu tieng prateh Israel ruom tieng dombon Tel Aviv ning dombon chomvei nu phong nai mon yu pon man kong kamlang ka pi chet Israel ha ka tha IDF ban prakas tha puok ke kampong baek pratibat ka dau dai che ka song sak chompuo ka vi proha pi samnak crom Hamas ning Palestine Dòng tàm rộ bài cát trong cái bàn này đừng thế. Cả vì bà hạt đại cọp rọc kết vì xâm nạc cọp rọc đập áo vụt Hamas đại mình thông lộng miên bì môn mốc bàn mừng có ai bà chì chôn Israel dàng tích bàm bì rồi nế bàn xa lắp nâng chiên bì bọn nế rộng rộ bùa. Tôi sẽ nói chung mình toàn từ nay chung ngay bì sẵn kìm nữ Israel đòi cọp Hamas bàn ả áng thá. Cọp rộ bạc luôn bàn chập mình nốt chiên mùa rồi nế thua chìa chùm nạp khám mắng nông nốt miên tiên tì hiến hơi chùm nay chung xì vớ miên tiên sử trấy cọp mát nâng mình nốt chả. Chỉ mùi khi nè nốt cọp Jihad Islam cọp bàn chập không khuôn chung chiên Israel chiên xàm sập nế thua chìa chung lời sắc phòng đầy. មន្ត្រីជាន់ខ្ពស់របស់ក្រុមហាម៉ាស់បាននិយាយថាបច្ចុប្បន្នក្រុមប្រដាប់អាវុធហាម៉ាស់កំពុងចាប់ខ្លួនមនុស្សជាង100នាក់ធ្វើជាចំណាប់ខ្មាំងហើយក្នុងនោះរួមមានទាំងទាហានផងដែរខណៈជនស៊ីវិលវិញត្រូវបានគេដឹងថាមានស្ត្រីកុមារនិងមនុស្សចាស់ទន្ទឹមនោះក្រុមជីហាតអ៊ីស្លាមដែលជាក្រុមយោធាមួយផ្សេងទៀតរបស់ប៉ាឡេស្ទីនក៏បានចាប់ឃុំខ្លួនជនជាតិអ៊ីស្រាអែលធ្វើជាឆ្លើយសឹកជាង30នាក់ផងដែរហើយព
ដោយបានបើកការវាយប្រហារចេញពីតំបន់ហ្គាហ្សាស្ទ្រីបដោយបានស្រែករកការរំលោភបំពានដល់ជនជាតិប៉ាឡេស្ទីនរបស់ពួកគេទាំងអស់ដែលកំពុងស្ថិតនៅក្នុងពន្ធនាគាររបស់អ៊ីស្រាអែលមិនទាន់បានដោះលែងណែនោះ ក្រុមហាម៉ាស់ដែលមានមូលដ្ឋាននៅហ្គាហ្សាបានបើកការវាយលុកយ៉ាងខ្លាំងក្លាបន្ទាប់មានពីមុនមកលើអ៊ីស្រាអែលនៅព្រឹកព្រលឹមដោយបានបាញ់គ្រាប់រ៉ុកកែតរាប់ពាន់គ្រាប់និងបញ្ជូនខ្មាំងកំភ្លើងរាប់រយនាក់ចូលទៅក្នុងសហគមន៍អ៊ីស្រាអែលទាំងតាមផ្លូវគោកតាមសមុទ្រនិងតាមផ្លូវអាកាសហើយបានសម្លាប់មនុស្សយ៉ាងហោចណាស់700នាក់និងរបួសជាង2000នាក់ ក្រសួងសុខាភិបាលដែលគ្រប់គ្រងដោយក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាស្ទ្រីបបាននិយាយថា ជនជាតិប៉ាឡេស្ទីនជាង 400នាក់ត្រូវបានសម្លាប់និងជិត 2000នាក់ផ្សេងទៀតបានរងរបួសខណៈកងកម្លាំងការពារអ៊ីស្រាអែលក៏បានសម្លាប់ក្រុមហាម៉ាស់ប៉ាឡេស្ទីនរាប់រយនាក់ផងដែរនៅក្នុងការវាយប្រហារនៅតំបន់ហ្គាហ្សាស្ទ្រីបគូបញ្ជាក់ថាការវាយប្រហាររបស់ក្រុមហាម៉ាស់បានកើតមានឡើង
Tại mùi thay bằng nó, bằng tốt bị Israel bà rộp khúc lực tì hà sấp này ca lục lối đỏ của phía bà lơ bị thị bọn sạch ná Yom Kippur nâng thêm tiền ban chạp con tốt nâng con cầm lắng xong tới sốc rồi bỏ Israel phong đài. Amerik công phong bình chôn con nêu viê chẩm bắn từ căn sạc mốt mê đi tìa ra nếp hiệp kháng cất đâm bay chui Israel kra ca vi bỏ hạ rồi bỏ krom Hamas. Bản thân bình xã hội rốt Amerik có nâng đo chung nuôi dô thiệp bản thân tiết đo Israel nia bồn màn thắng ngách hàng mục này. Xã hội rốt Amerik để giấy thác luôn cầm bông bình chung nơi viên thuộc dân hóa nơi viên chẩm băng dân hóa tại căn sản phẩm mi đi tẹt đàn ấy, phía khẳng cạn. Hà ơi, nâng bắt đo là Israel, nơi ông bà có nâng cổ đồng xeo bản thân phòng đài. Amerik bắn chặt vị thiên là ca bạc nít cao ca vi bà hà rạp bọc cổng hà mà tên lơ phía khẳng thấp bông bà tế Israel. Đại bà thiên thập đây chỗ bày đến hai thả chỉ ca vi bà hà đài mần thọ lọc miên bì môn mốc nâng cô ai rừng thuật bùn bình. Rốt mần trái ca phía chết Amerik lộp Lloyd Austin nơi giấy thác nơi viên thuộc dân hóa USS General Orford nơi viên thuộc missile nâng nơi viên bị khít missile bùn cứng cầm phong phơi đầm ná tại căn nằm bòn nu. Hỡi, khả năng dân hoa trong bang Amrit có đường trời mình chôn từ đài. Lệ pin này sẽ tạo về miền bắc mình chạy thả. Trong nuôi yêu thiệp bản thân tiệt đòi Israel, đường trời bang mình chôn tới khôn ông địa bên bờ mạn ngày càng mộc. Hỡi, xã rốt Amrit cầm phong phơi ca đầm bay thì nị thả. Sắt trời là bỏ Israel, nhưng mình chưa yếm kinh trong nền pin thành lập hiệp nịt tề. Đòi lấy, rồi mình trời ca bờ tây Amrit lục Antony Blinken, lướt lang thả xã rốt Amrit có cầm phong phơi ca đầm bay tiếng toa đầm bay ca đại thả. Bộ rốt bọc luôn thật khôn ông trong nào, nét để trời bang sầm lấp đường chập chỉ chơi phong này. Tam ca bận dẹp Israel. Manu chieng, prampi roi nẹt trai ban sầm lấp, nâng mùi roi nẹt trai chập bùng rột. Chấm nách nơi đồng bằng cả giá vĩnh, manu giang tích bay roi đập bay nẹt trai ban sầm lấp, bận tỏ pi ca vi bờ há, tam ác cả bọn Israel. Tôi xin nghe chốn ca ba ca vi bờ há, rập bọn crom sạc cam proyut Hamas, đại ban sỏi crop rocket chỉ tràn bọn crop từ lơ prote Israel, cả bị ngay sai cần lòng từ ní, bận đan aoi manu sầm chieng mùi bọn nẹt. Ban bóng có cáp nhập ở bóng phần. Hamas cứ chia cổng sạc cam bởi dụt Islam này dùng Palestine, cục cổng đòi Gaza, đã ban chôn căn đồng này nơi chút năm bì bọn bàm bì. Cổng này tự thuộc ban ca quam trô bì xâm nạ cổng Islam Jihad, Iran, Syria, nâng cổng bởi đập Avod, Zebola, miên mù lật than nơi Liban. Israel nâng cổng Hamas miên chùm lụ đầy xa tại đài đầy bóng bài Erot nâng rương rào chạc sách bẹp bọn nâng bùi ấm bố chvìv. Cổng sạc cầm bởi dứt Palestine, Hamas, bàn bà cao vi bảo hà dòng phía bà áo bồng phốt lờ Israel đòi cổng dứt thư chân rồi bọc luôn, bàn xâm rộng cho tự khổng xã hạ cung cực bài đồng bọn Gaza Strip, rồi xâm lọc nẹ xa đốc nâng chạm mần nô chi chụm nạp khả mạng. Miền mần nô chi chả năng đập nhẹ bà áo cho bù cao vi bảo hà ní hào chẳng đằng thá, mì rưu ra vây khá lạc bẹp bọn nâng rưu ní. Đội ní, Campuchia thầm mấy xông bộ xài lùm ấn ông pi chùm lúa rồi viện phía kia tăng pi. Tại Hamas chiều với, Hamas cứ chỉ cổng sạc cầm bởi dứt Islam nì dùng Palestine. Để cực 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 Gaza. Cực Hamas, bàn sẽ chặt thác bông phát Israel ở bàn. Cực này, bàn thật vô sân khí chí trán cho mùi Israel chọc tăng bị khuôn cho căn ông nách nơi đồng bọn Gaza khả nông chân nàm bí bông bàm bì. Khả nông sân khí tình nụ, cực Hamas bàn bánh ở rưu anu nhát ở cực xanh tiết bàn rô cạ rô bọn cực đã Israel nâng thật vô cạo vi bà hà xa hà xa hà xanh tiết. Israel có bàn xong sốc mà đồng hai mà đồng tiết lực cực Hamas cho mùi nâng cạo vi bà hà tạm ạc cá hơi xa hạ ca cho mùi Egypt bệnh bệnh trở Gaza chập tăng bị chết năm bị bom bắn bị mất khả năng ở vậy đây luôn là dịch thả xâm phạm sân tới sau rồi bắt luôn cầm ní nâng xâm phạm rồi bắt luôn trở bàn Israel Sahara Rod Amirate Sahara Pip Europe nâng chặt cặp pop Angle có đôi chim mua hạ ông này xem tiết chặt tục thả chỉ cầm phép vật cầm cầm Hamas trở bàn kê chào bắt can thả bàn tự tu can cầm trở bị Iran để bắt đầu muốn đi thích đọc luôn nâng bắt đầu avut có đôi chim cam bắt đầu bắt đầu ta trở Gaza chỉ ở vậy trở Gaza cứ chia tận đây bắt đầu sai sầm 1 km nâng tổ tầng đắp km liên sân thắng trần lọ Israel, Egypt nâng sân mất Mediterrane. Tỷ nữ miên bà chôn bà hạt bí trật bày liền nhé, nâng chìa cân lành miên đoàn xí tê bà chôn khúc bộ bóng phận mũi lớp bị phục lộ. Hạt ở với bàn chìa Israel nâng cổng hàm mát bà dụt khní. Đôi xa ta chung lụa đàn đáy bộng bạch rốt nâng rương rai chạy sẽ bẹp bọn bụi ông bộ chú viếp, tập thử ở phía tàn tấn rô viên Israel nâng cổng hàm mát mình sự thông thổi lời. Bọn tay cao vi bà hạt đôi cổng hàm mát cao bị ngay sau tì bàm bí khai tổ lá.
ក្រុមហាម៉ាបានបាញ់រ៉ុកកែតរាប់ពាន់គ្រាប់ទៅលើអ៊ីស្រាអែលខណៈយុទ្ធជនហាម៉ាស់រាប់សិបនាក់បានឆ្លងដែនហើយលុកលុយសហគមន៍អ៊ីស្រាអែលដោយបានសម្លាប់ជនស៊ីវិលរាប់រយនាក់និងចាប់អ្នកផ្សេងទៀតជាឆ្លើយជាការឆ្លើយតបអ៊ីស្រាអែលបានបើកការវាយប្រហារផ្លូវអាកាសភ្លាមៗដល់និយាយថាខ្លួនកំពុងកំណត់គោលដៅលើទីតាំងសកម្មប្រយុទ្ធនៅហ្គាហ្សាក៏ត្រឹមថ្ងៃអាទិត្យមុនត្រីក្នុងតំបន់និយាយថាមនុស្
ទស្សនវិជ្ជានៃរដ្ឋាភិបាលកម្ពុជាក៏ដូចជាគណៈបកប្រជាជនកម្ពុជាកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះបញ្ហាសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដើម្បីការពារសុវត្ថិភាពរបស់ពលរដ្ឋនិងនិស្សិតខ្មែរដែលរស់នៅទីនោះជាង400នាក់ នេះជាការលើកឡើងរបស់សម្តេចហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងពិធីបញ្ចប់កញ្ចក់កាមេរ៉ាថតខ្សែភាពយន្តរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីនារសៀលថ្ងៃទី9ខែតុលាឆ្នាំ2023ឆ្លើយតបទៅនឹងមតិរិះគន់ថាហេតុអ្វីរដ្ឋាភិបាលកម្ពុជាមិនយកយន្តហោះទៅដឹកប្រជាពលរដ្ឋមកកម្ពុជាវិញសម្តេចតេជោថាពេលនេះកម្ពុជា មិនមានលទ្ធភាពបែបនេះទេម្យ៉ាងវិញទៀតកម្ពុជាមិនអាចធ្វើបែបនេះទេគឺពលរដ្ឋកម្ពុជានៅតែបន្តរស់នៅជាមួយប្រជាជនអ៊ីស្រាអែលយើងមិនត្រត់ចោលប្រជាជនអ៊ីស្រាអែលនោះទេទោះយ៉ាងណាសម្តេចតេជោហ៊ុនសែនថាបារតថាភិបាលអ៊ីស្រាអែលតម្រូវឲ្យយើងជម្លៀសនិស្សិតជាង400នាក់ចេញពីអ៊ីស្រាអែលកម្ពុជាមិនខ្លាចនឹងចំណាយថវិកាជួលយន្តហោះពិសេសដើម្បីទៅដឹកនិស្សិត ទាំងនោះឡើយសូមស្ដាប់នៅប្រសាសន៍លើកឡើងរបស់សម្តេចតេជោហ៊ុនសែនដូចតទៅទៅមែនហើយក្នុងប្រវត្តិថ្ងៃនេះយើងមានរឿងរ៉ាវកើតនៅអ៊ីស្រាអែលនោះនៅត្រង់ថាយើងកំពុងតាមដានជាបន្តដោយនាយករដ្ឋមន្ត្រីបណ្ដារដ្ឋមន្ត្រីដែលមានការពាក់ព័ន្ធ ក៏ពងតាមដានដែលដដល់នៅព្រឹត្តិការណ៍នេះមានអ្នកលើកឡើងដោយកាលពីឆ្នាំ1960ហើយឆ្នាំ2013ទៀតហើយនៅពេលនោះអ្នកទាំងអស់គ្នាអាចទៅចាប់បានថាកូរ៉េកើតជើងត្រៀមកំរាមកំហែងវាយប្រហារទៅលើកូរ៉េខាងត្បូងប្រទេសមួយចំនួន នៅក្រុងដបនបានប្រកាសថាត្រៀមយន្តហោះដើម្បីទៅដឹកជំនួយប្រជាជនរបស់គេចេញពីកូរ៉េខាងត្បូងក្រុមពេលទៅដែរក្រុមប្រឆាំងបានចោទមកលើខ្ញុំថាគ្មានទុកកង្វល់អ្វីជាមួយគិតគូរអ្វីទៅលើពលករ ដែលរស់នៅកូរ៉េខាងត្បូងតើពលករយើងឯងខាងត្បូងឥឡូវករណីដូចគ្នាប្រទេសមួយចំនួនត្រៀមយន្តហោះទៅដឹកនិស្សិតរបស់គេពលកររបស់គេពីអ៊ីស្រាអែលអំបញ្ញមិញនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានប្រាប់ខ្ញុំថា យើងមិនមានលទ្ធភាពធ្វើបែបនេះទេព្រោះប្រជាជនអ៊ីស្រាអែលគេរស់នៅរបៀបណាគឺរស់នៅរបៀបនោះយើងបានធ្វើរួមទាំងខ្ញុំនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីកសិកម្មដែលមានរិទ្ធិសាស្ត្រទីគេបានធ្វើការស្ទើរពេញមួយយប់ រដ្ឋត្រីអបរុបក៏ធ្វើកិច្ចការគេទេជាអកុសលនិស្សិតជើងម្នាក់បានឆ្លាប់ឥឡូវយើងកំពុងតាមដានពីនិតមើលអំពីសុវត្ថិភាពនៃពលរដ្ឋរបស់យើងនៅឯប្រទេសអ៊ីស្រាអែលប្រសិនបើប្រជាជនរដ្ឋាភិបាលអ៊ីស្រាអែលមិនតម្រូវឲ្យយើងចាកចេញទេ
dương công trả chảy rốt trao về chính chuẩn Israel. Cả đấy đôi khi nơi có rễ khắc vô cả phải làm vi phạm đạo bảy, vi phạm đạo bốn. Hãy lời đi. Cả đấy cả lang nơi ai Israel. Bỏ sân bỏ rốt trao về chính chuẩn Israel. Trong phê đê về chính chuẩn Israel. Chúng ta làm mạng. Ngày cao cũng chăm bách xong từ riêng. Rừng sông từ thơ ca nơi của tây Israel to từ tiên. Vì cả này đôi kia ca phi chùm đoạn COVID. Nơi chứ nào? Đào chứ nào phi quan bộ khuẩy. Và tây mơ chùm luôn. Dốt dốt hoa tật đất. Vua rốt là bỏ kê trên phi bộ tây chật. Có bật tay giảm rắp khiêm. Khiêm hàm phi ca. Sao mà cái phim cho mỗi bệnh dịch chuyên chân khảo ca và nhốt và trang nâng COVID đọc và buồn. Mỗi phần này tiết chun xa tới chỗ post đi sắt cả bệnh dịch. Xong ai và to luôn nơi cho mỗi bệnh dịch chuyên chân khảo ca lại tới sẵn. Đó là bạn. Vẫn tài xong xong phát đó chưa dự bó là ai rất thân bạn. Rất là thân bạn. Hãy đi vô rộng rầy. Khả nông cả này đài rất tha phụ ba Israel tha chạm mách trâu tay chùm liếc về chiếc bó rộng để sân cả một chiếc chạy. Dương công khai chờ môi đằng ca chậm nay bạc ca chúa liên ho vì sẽ tự đất để sân bỏ dương chiếc bó rơi đẹp trả tranh về Israel. Phần tay chấm mình chưa thay Israel. Còn nâng nguyên sầm đông phó bài bí cho vô dư nụ đi. Còn tọp dư. Còn vốn cho chương nơi li vong. Chấm kích cổ vốn tài kích thả. Cả vay bó ở rộ bó Israel. Tôi lư. Còn hà mà lược đi. Mình mến khám tay đồng bọn gà xa đi. Thành vay đo lý bọn hoàng này. Đại vì tệ tông cho mỗi cọng hề một lần. Tại rừng đâu. Dương mặt toàn bà chanh mặt tệ nà mùi. Tệ tân cho mỗi được cách cả. Bọn đi, đi, đi. À vậy để dương chọn bàn. Xong ai phía kỳ tật hót hót vụt. Xoay cho rộng lời. Đọt xài. Tạm cửa dẫn. Đầy cả sản thật này. Hãy kèm có xong hòa phê vào đây. Cho bố Krom Hà Ma. Xong ai nó lên trong nắp khả mạng. Để bàn chạp. Nông nông có miên bố rót thay. Trong đôn chiếc đọc đẹp hoàng này. Trong hòa phê vào đây. Cho bố Krom Hà Ma. Vì bản miên phân và giới tập rạp của đẹp đi. Và sân bọn đẹp. Chắc chùm rớt. Chắc chứ chùm rạp khoang. Dốc tới tập rạp và rư thuộc bạc. Khuyết và giới đi. Chùm hòm phê và rêu hòm miên ca sân tử đi. Rốt ca sân phù. Bật tay. Chùm có cầm phung tay tập lân thả. Sẵn kìm đi. Đừng rí chí riêng đá tùm hôm. Ai nâng. Israel. Tàu trút tra đọc bọn gà ra làng vinh. Bọn tập bị cả đọ chênh. Nên chứ nằm phí bọn phẳng, phí bọn phổ mùi. Hỏi ai. Nâng chuyên tàu đó ca vay lưu tức đây lì bọn. Đạp bấy bọn phán cho nơi mù lực thạc. Rồi bọn hê bù lạc. Đã con trở tàu đó cọng hàm à. Hai, sự khâm tha con tóp rồi bỏ dương. Đã còn phung, thật nơi lý bỏng. Rạ xa, hai bàn chập chuồn, sạp bót bởi chi. Này, hoàng ca giá bởi chi chiệt, còn cầm lăng rạ xa xa nửa phiếp, hoàng ca giá bởi chi chiệt. Tôi xin lấy cái chốn miền bộ chìa bộ rốt nâng ní sật Campuchia bộ màn 420 nế đã công phụng ở rốt nâng sạc xa nơi bộ tế Israel.
ព្រះរាជាណាចក្រកម្ពុជាបានចាត់វិធានការបន្ទាន់ដែលបានចេញសេចក្តីថ្លែងការណ៍និងអំពាវនាវឲ្យពលរដ្ឋនិងនិស្សិតទាំងអស់ប្រុងប្រយ័ត្ននិងស្ដាប់ឲ្យបានខ្ជាប់ខ្ជួននូវការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលចំណាត់ការរបស់រដ្ឋាភិបាលដែលជួយពលរដ្ឋកម្ពុជាដែលកំពុងរស់នៅប្រទេសអ៊ីស្រាអែល ត្រូវបានរដ្ឋសភាប្រកាសគាំទ្រសូមស្ដាប់ការរាយការណ៍បន្ថែមពីលោកណារ៉ាត់រដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយដែលបានគាំទ្រយ៉ាងពេញទំហឹងចំពោះចំណាត់ការរបស់រាជរដ្ឋាភិបាលដែលបានចាត់វិធានការបន្ទាន់ដើម្បីជួយដល់ពលរដ្ឋនិងនិស្សិតកម្ពុជាដែលកំពុងរស់នៅនិងសិក្សានៅប្រទេសអ៊ីស្រាអែល តាមរយៈសេចក្តីថ្លែងការណ៍នៅព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2023នេះរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងចំពោះចំណាត់ការរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានចាត់វិធានការជាបន្ទាន់ដើម្បីជួយដល់ពលរដ្ឋនិងនិស្សិតកម្ពុជាកំពុងរស់នៅនិងសិក្សានៅប្រទេសអ៊ីស្រាអែល រដ្ឋសភាបានលើកឡើងថាព្រឹត្តិការណ៍ថ្មីៗដែលមានការប្រយុទ្ធគ្នារវាងកងទ័ពអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាដែលបានផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023កន្លងទៅគឺបានបណ្តាលឲ្យមានអ្នករងរបួសនិងស្លាប់ទាំងសងខាងជាច្រើននាក់ហើយសភាពការណ៍នាពេលនេះគឺកាន់តែមានភាពតានតឹងថែមទៀតរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា ក្នុងនាមជាអ្នកតំណាងប្រជាពលរដ្ឋកម្ពុជាទាំងមូលបានសម្ដែងនៅក្តីព្រួយបារម្ភយ៉ាងខ្លាំងនិងខិតខំតាមដានយកចិត្តទុកដាក់លើការវិវត្តនៃព្រឹត្តិការណ៍វាយប្រហារក្នុងប្រទេសអ៊ីស្រាអែលនេះជាពិសេសសុខសវត្ថិភាពប្រជាពលរដ្ឋនិងនិស្សិតកម្ពុជាដែលកំពុងរស់នៅនិងសិក្សានៅទីនោះប្រមាណ450នាក់ រដ្ឋសភាកម្ពុជាក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់រួមទាំងនិស្សិតដែលកំពុងស្នាក់និងសិក្សានៅក្នុងប្រទេសអ៊ីស្រាអែលសូមស្ដាប់ឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលនិងក្រសួងការបរទេសរបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីរក្សាសុវត្ថិភាពរបស់ខ្លួន ជាមួយគ្នានេះរដ្ឋសភានៃកម្ពុជាក៏បានសម្ដែងនូវការសោកស្ដាយនិងចូលរួមរំលែកមរណៈទុក្ខប្រកបដោយក្តីសង្វេគជាមួយក្រុមគ្រួសាររបស់លោកច័ន្ទឧត្តមដែលជានិស្សិតកំពុងសិក្សានៅក្នុងប្រទេសអ៊ីស្រាអែលដែលបានបាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍ខាងលើនេះជាការបាត់បង់នូវធនធានមនុស្សមួយរូបដ៏គួរឲ្យសោកស្ដាយជាទីបំផុត ទស្សនិកជននៅក្នុងសម័យប្រជុំក្រោមព្រះរាជាធិបតីភាពរបស់ព្រះមហាក្សត្រនៃកម្ពុជានិងជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមអង្គប្រជុំនៅថ្ងៃទី9ខែតុលានេះបានសម្រេចស្នើតែងតាំងលោកជីវកេងជាប្រធានតុលាការកំពូលជំនួសលោកប្រធានចាស់គឺលោកដិតមន្តី ការស្នើតែងតាំងនេះគឺបន្ទាប់ពីលោកជីវកេងត្រូវបានរដ្ឋមន្ត្រីក្រសួងយុតិធធលោកកើតរិទ្ធចេញលិខិតបង្គាប់តែងតាំងជាប្រធានស្ដីទីតុលាការកំពូលជាបណ្ដោះអាសន្នជំនួសលោកដិតមន្តីដែលបានប្រកាសលាលែង មុនការស្នើតែងតាំងនេះលោកជីវកេងមានតួនាទីជាអនុប្រធានតុលាការកំពូលហើយលោកក៏ធ្លាប់ធ្វើជាប្រធានសាលាដំបូងរាជធានីភ្នំពេញ កម្ពុជាទទួលបានគម្រោងបង្កើតរោងចក្រថ្មីចំនួន3បន្ថែមទៀតដំឡែកចិត្តដល់3លានដុល្លារក្នុងនោះទី1គឺគម្រោងបង្កើតរោងចក្រផលិតស្រោមជើងនៅខេត្តព្រះសីហនុទី2គឺគម្រោងបង្កើតរោងចក្រសង្ហារឹមក្រៅផ្ទះនៅខេត្តស្វាយរៀងនិងទី3គឺគម្រោងបង្កើតរោងចក្រផ្គុំដំឡើងគ្រឿងបន្លាស់រថយន្តនៅខេត្តបន្ទាយមានជ័យសូមស្ដាប់ការរាយការណ៍លម្អិតពីកញ្ញាស៊ូលី កម្ពុជាទទួលបានគម្រោងបង្កើតរោងចក្រថ្មីចំនួន 3 បន្ថែមទៀតដែលមានតម្លៃសរុបជិត 13 លានដុល្លារនៅខេត្តចំនួន 3 រួមមានខេត្តព្រះសីហនុខេត្តស្វាយរៀងនិងខេត្តបន្ទាយមានជ័យដោយបានបង្កើតការងារថ្មីៗប្រមាណជាង 2000 កន្លែងនេះបើយោងតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្រេចអនុម័តឲ្យក្រុមហ៊ុនចំនួន 3 បង្កើតរោងចក្រផលិតស្រោមជើងផលិតគ្រឿងសង្ហារឹមក្រៅផ្ទះនិងរោងចក្រផ្គុំដំឡើងគ្រឿងបន្លាស់រថយន្តក្រុមហ៊ុនទាំង 3 នេះរួមមាន
1. ជូហៃប៉ោស៊ុនកម្ពុជាខូអិលធីឌីគម្រោងបង្កើតរោងចក្រផលិតស្រោមជើងដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុខេត្តព្រះសីហនុក្នុងទុនវិនិយោគប្រមាណ5.2លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន600បួនកន្លែង 2. ហូមទេរេសខូអិលធីឌីគម្រោងបង្កើតរោងចក្រផលិតគ្រឿងសង្ហារឹមក្រៅផ្ទះមានដូចជាតុកៅអីតង់អង្រឹងរនាំងបាំងរទេះដាក់សម្ភារៈកៅអីបង់ឆាតដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេស ស្វាយរៀងហ្គីហ្គារីសខេតស្វាយរៀងក្នុងទុនវិនិយោគ5លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន600បែបសិបប្រាំមួយកន្លែង ក្រសួងសុខាភិបាលនៅយប់ថ្ងៃទី8ខែតុលាម្សិលមិញនេះបានប្រកាសពីការស្លាប់របស់បុរសដែលមានវ័យ50ឆ្នាំដែលបានស្លាប់ដោយសារជំងឺផ្ដាសាយបាក់សី វិធានការជីបន្ទាន់ដោយគំតិចនៅសត្វបាក់សៃចោលដែលពាក់ព័ន្ធលោកលេងដេតនិងលំអិតជូននៅពោដមីនីក្រុមការងារអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងការិយាល័យផលិតកម្មនិងបសុព្យាបាលខេត្តស្វាយរៀងព្រមទាំងអាជ្ញាធរមូលដ្ឋាននៅព្រឹកថ្ងៃច័ន្ទនេះបានចុះអនុវត្តវិធានការបសុព្យាបាលនៅភូមិរយៈទៀបឃុំត្រោះស្រុករមីហេតខេត្តស្វាយរៀងទីតាំងនេះគឺមានករណីវិជ្ជមាន
ទីមួយគឺដុតកំទេចចោលបាក់សៃចំនួន14ក្បាលរបស់ក្រុមគ្រួសារខាងលើដែលមានមន់មួយក្បាលបានរកឃើញវិជ្ជមានវីរុសផ្ដាសាយបាក់សៃនិងបានអនុវត្តបាញ់ថ្នាំសម្លាប់មេរោគនិងណែនាំដល់ក្រុមគ្រួសារ ទី2ចំពោះទីតាំងគេហដ្ឋានដែលមនុស្សស្លាប់ក្រុមការងារកំពុងអនុវត្តវិធានការបសុភព្យាបាលនិងទី3គឺក្រុមការងារកំពុងចុះពិនិត្យស្ថានភាពចិញ្ចឹមបាក់សៃនៅតំបន់ជុំវិញជាពិសេសនៅតំបន់ជុំវិញមានករណីមនុស្សស្លាប់ដើម្បីអនុវត្តការចរចាកំទេចចោលបាក់សៃនិងអនុវត្តការបាញ់ថ្នាំសម្លាប់មេរោគ ជាមួយគ្នានេះក្រុមការងារក៏បានបន្តចុះបាញ់ថ្នាំនិងប្រមូលបាក់សៃយកមកដុតបំផ្លាញចោលនិងយកសំណាក់សរុប26ក្បាលក្នុងនោះបានដុតកំទេចចោលចំនួន21ក្បាលនិងយកសំណាក់ទៅពិនិត្យចំនួន4ក្បាលការចាត់វិធានការបន្ទាន់របស់អាជ្ញាធរខេត្តស្វាយរៀងគឺបន្តពីក្រសួងសុខាភិបាលកម្ពុជាបានប្រកាសថា បរិះម្នាក់អាយុ50ឆ្នាំបានស្លាប់ដោយសារជំងឺផ្ដាសាយបាក់សៃនៅថ្ងៃទី7ខែតុលាឆ្នាំ2023បរិះរូបនេះមានទីលំនៅក្នុងភូមិរាក់ទៀបឃុំត្រោះស្រុករមៀហិតខេត្តស្វាយរៀងនិងត្រូវបានបញ្ជាក់ថាវិជ្ជមានវីរុសផ្ដាសាយបាក់សៃប្រភេទ H5N1ពីវិទ្យាស្ថានជាតិសុខភាពសាធារណៈប្រឈមនឹងបញ្ហានេះរដ្ឋបាលខេត្តស្វាយរៀងបានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្នហើយប្រសិនបើឃើញមានសត្វឈឺឬងាប់សូមកុំប៉ះពាល់ ឬរាយការណ៍ជូនសមាជិកដែលនៅជិតបំផុតដើម្បីចុះទៅពិនិត្យនិងចាត់វិធានការភ្លាមៗតាន់ពេលវេលាស្ពានខ្សែកាបតភ្ជាប់ពីកោះនរាទៅកោះពេជ្រនិងបើកឲ្យប្រើប្រាស់ជាបណ្ដោះអាសន្នរយៈពេល3ថ្ងៃនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខាងមុខនេះដើម្បីកាត់បន្ថយការចំណាយពេលវេលានិងថវិការបស់ប្រជាពលរដ្ឋរដ្ឋបាលរាជធានីភ្នំពេញនិងបិទចរាចរណ៍ឆ្លងកាត់ស្ពាននេះវិញក្រោយប
ការឆែអភិបាលរងរាជធានីភ្នំពេញបានឥឡូវថាដើម្បីធានានៅលំហចរាចរណ៍ត្រង់ចំណុចស្ពានព្រះមុនីវងក្នុងអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌអាចធ្វើឲ្យប្រជាពលរដ្ឋចំណេញពេលវេលានិងថវិកាក្នុងការធ្វើដំណើរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចអនុញ្ញាតឲ្យប្រើប្រាស់ជាបណ្ដោះអាសន្ននៅស្ពានខ្សែកាបតភ្ជាប់រវាងតំបន់អភិវឌ្ឍកោះនរានិងតំបន់អភិវឌ្ឍកោះពេជ្ររ
ខែតុលាឆ្នាំ 2023នៃពិធីបុណ្យភ្ជុំបិណ្ឌដោយប្រើប្រាស់ផ្លូវស្ពានមួយចំហៀងសម្រាប់ការធ្វើចរាចរទ្វេទិសនិងកំណត់ទម្ងន់មធ្យោបាយដឹកជញ្ជូនឆ្លងកាត់ត្រឹមទម្ងន់ 5 តោនចុះក្រោម ជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការបិទចរាចរឆ្លងកាត់ស្ពាននេះវិញក្រោយបញ្ចប់ពិធីបុណ្យភ្ជុំបិណ្ឌដើម្បីឲ្យក្រុមហ៊ុន OCIC បន្តអនុវត្តការងារដែលនៅសល់ឲ្យចប់សព្វគ្រប់ លោកបានគូបញ្ជាក់ទៀតថារាជរដ្ឋាភិបាលនិងអនុញ្ញាតឲ្យប្រើប្រាស់ជាបន្តអាសន្ននៅស្ពានខ្សែកាបតភ្ជាប់រវាងតំបន់អភិវឌ្ឍកោះនរានិងតំបន់អភិវឌ្ឍកោះពេជ្រចន្លោះពីថ្ងៃទី20ដល់ថ្ងៃទី23ខែតុលាឆ្នាំ2023តទៅក្រោយពីក្រុមហ៊ុន OCIC បញ្ចប់ការដ្ឋានសាងសង់ស្ពានទាំងស្រុងសូមបញ្ជាក់ថាគម្រោងសាងសង់ស្ពានខ្សែកាបតភ្ជាប់ពីទីក្រុងរណបកោះពេជ្រទៅកាន់គម្រោងអភិវឌ្ឍកោះនរានេះមានប្រវែងសរុប ងារមកចាប់អារម្មណ៍ទៅនឹងស្ថានភាពអាកាសធាតុវិញម្ដងដោយក្រសួងធនធានទឹកនិងអូតូនីយមនៅថ្ងៃទី9ខែតុលានេះបានឲ្យដឹងថាកម្ពុជាបន្តទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបITZដោយអូសបន្លាយលើប៉ែកខាងក្រោមនៃអាងទន្លេមេគង្គប្រទេសថៃនិងប្រទេសឡាវជាមួយនឹងខ្យល់មូសុងនិរតីបក់មធ្យមបាតុភូតនេះនឹងធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ជាម
ban chuyên mục đo tì bình chóp. Xong mình chân luận liên cùng play tạm nà tù xin nà bì cam vị thi rồi bỏ dưỡng nơi thang ai sẽ chia bần tò tiết nơi màu mùi rồi xía. Khả nạp bên ní, nhìn xong mà lý cơ đồ chia cổng ca nghĩa. Xong ọ cún, nâng xong cổ rụp liền.